$8 បងប្អូន7រៀលជាងធំហ្មងនេះមិនទូនេះធំមែនតើណាអូនសួស្តីបងប្អូនអស់គ្នាសុខសប្បាយជាទេថ្ងៃនេះក្រុមគ្រួសារខ្ញុំនាំគ្នាមកផ្សារលេតមែនតើចាំនាំគ្នាមកទិញថាទិញម្ហូបទិញអីហ្នឹងយកទៅធ្វើឃើញមិញអូនធ្វើកាទៀវហ៎ធ្វើកាទៀវបងប្អូនមកដល់ពេលមកមើលខាងសាច់កាទៀវនេះដឹងឃើញអីគេអត់បងប្អូននេះគឺជ្រូកហ្មងបងប្អូនខ្ញុំមិនដឹងថាជ្រូកព្រៃមែនទេដោយសារមកវាយើងទូដែរហ៎ហើយជ្រូកលក់មួយទាំងមូលហ្មងបងប្អូនចឹងជ្រូកមួយទាំងមូលនេះគេដែរមានលក់អីខ្ញុំទៅឃើញលើកទី1ហ្នឹង$220$220វ៉ាវនឹងដូចបងប្អូនខ្លះទៅគាត់មានកម្មវិធីអីចឹងណាទូទូល្អមែនតើនេះมันធំប៉ុន្មានទេអានោះគេដាក់ឈ្មោះអីគេមែនជូបៃទេអានេះជូធម្មតាបើជូបៃគេដាក់ថាដាក់ឈ្មោះជូបៃហ្នឹងមិនដឹង $220បាទពីបងប្អូនដឹងហើយថាកាទៀវនៅស្រុកគេហ្នឹងយើងញ៉ាំតែកាទៀវកញ្ចប់បែបនេះទេអញ្ចឹងមកកញ្ចប់ហ្នឹង1ដុល្លារណាញ់ណាញ់ឲ្យទៅថាមកស្ទូការងារណានឹងការងារទៅគេហ្នឹងហៅអីគេហ៎អត់ដឹងទេមកគេដាក់អសហ៎មើលមើលអីគេអេហៅអីគេហ៎នេះសាដឹងហៅអីអត់ហ្នឹងឲ្យថតគូគីតើយកទៅអូខេគេដាក់ញ៉ាំទៅកូនស្រីខ្ញុំមកថាប្រកែទៀណាមកស្ទូដល់ការងារហីអីនិយាយថាថ្ងៃនេះនាំគ្នាមកផ្សារហ្នឹងលេតឲ្យដកចិត្តដល់ម៉ោងគេបិទលើហ្នឹងអស់មនុស្សហ្នឹងគេជូតគេអីឡើងស្អាតអស់ហ្នឹងណានាំងាប់មកសម្រាប់ចិត្តគិតថានាំគ្នាមកផ្សារបងប្អូនបាទមើលអីគេខាងកោហ្នឹងហឹមតិចគេដេញចេញលើហើយដល់ម៉ោងគេនេះហើយមើលនៅខាងខ្ញុំនេះប៉ុណ្ណានៃ78ដុល្លារបងប្អូន7រៀលជាងអាហ្នឹងគេរើសយកធំរើសយកទូទូបងប្អូនមកអាទូទូនេះមួយដល់3 4រៀលទេធំជាងកដៃបន្តិចអូយតាពាំងគេល្អអូនហ៎ឃើញតាពាំងល្អមករើសស្វាយវិញអូនបងប្អូនមើលតាពាំងនេះធំធំម្លេះមកផោនផ្សាយណាញ់ទីណាញ់អូមងអានេះមិនទូនេះមិនធំមែនតើណាអូនហ្នឹងគេជិតស្ញៅតាពាំងជាមួយអីគេពាំងជាមួយឆ្អឹងគោលោកមុនហ្នឹងឯងបងប្អូនពាំងនេះធំណាមើលបងប្អូនមើលប្រពន្ធណាឲ្យហ្មងមើលកាន់ចាំបានអពកដាទេល្អមែនតើអូខេមកដល់ផ្ទះហើយបងប្អូនអើយថ្ងៃនេះគឺខាងតំបានញ៉ាំបាយគឺដាំបាយទៀតផ្ទះដាំបាយទេបងប្អូនដល់ពេលស្រាច់ចុះស្រាច់ឡើងបាយស្ទះផ្លេចដាំបាយដល់ពេលឥឡូវម៉ោងប៉ុន្មានហើយម៉ោង8:14 នាទីបងប្អូនអេកពក់ធីនហ្នឹងហូបស្រាប់ដល់ពេលដល់ពេលអញ្ចឹងយឺពេកចូលទិញមន់ទិញមន់គេបងប្អូនណាទិញមន់គេហ្នឹងមន់ហ្នឹងកាលខ្ញុំទិញលោកមន់យកទៅស្ទូចមកគេថាម៉េចគេថា
មន់គេមានពីរបងប្អូនមួយមន់លឿងមួយទៀតមន់ពណ៌ប្រោនគេហៅទីកិនស្រួយសោះអាមួយទៀតគេហៅមន់អីមន់ស្ងោធម្មតាបងប្អូនមន់ស្ងោមន់ដូចមន់យើងគេហៅមន់ថៃណានេះបងប្អូនមកដល់ទៅទីមន់នេះគេថាអត់ឲ្យអាទឹកថ្ងៃទេដល់ទៅពេលថ្ងៃនេះជួបតកែហ្នឹងជួបឯដឹងថាទីញ៉ាណាក៏គាត់ឲ្យដែរទឹកថ្ងៃហ្នឹងបើទីញ៉ាមន់ពណ៌ប្រោនហ្នឹងគេត្រូវឲ្យយើងអាទឹកស្អ៊ីវចេះបាទដល់ទៅពេលកូននោះលក់ថ្ងៃមុនគាត់អត់ឲ្យទេគាត់ថាអាទឹកគិនជើសោះចេះហ៎ក៏តែយើងទិញយកមន់លឿងមន់ស្ងោធម្មតាដល់ទៅពេលជួបគាត់ហ្នឹងគាត់ថាទោះបីទិញពុកខ្វៃទិញសាច់អីក៏គាត់ឲ្យតែទិញមកគាត់គេនិយាយថាថ្ងៃហ្នឹងមកហូបស្រាប់ឯបងប្អូនអើយអត់មានបានធ្វើមកហូបអីគេទេមន់ហ្នឹងខោដែរហ្នឹងបងប្អូនមិញអត់ទេ34ដុល្លារដូចខ្ញុំនិយាយចឹង34ដុល្លារ if like we buy like មន់លឿងគេធម្មតាខ្ញុំថតកាលមុនហ្នឹង is like 28 dollar already so it's about like 6 dollar difference ហើយយើងយកមកស្ងោខ្លួនឯងយើងមកធ្វើខ្លួនឯង not worth it យើងមិនខាតទេបងប្អូនយើងចំណាញ់ផងចំណាញ់ពេលវេលាផងបងប្អូនដោយសារគេទិញមកច្រើនណាស់ជាងគេទិញបានយ៉ាគេទិញពី farm ទិញពីអីចឹងគេទិញបានធូរថ្លៃហ៎បងប្អូនឥឡូវហ្នឹងគេថាជ្រុលម៉ោងបាយហើយមកហូបស្រាប់ទៅយើងចេកទូតែមួយបងប្អូន5ដុល្លារយកមកធ្វើអីគេអឺមកធ្វើសាច់គោទឹកប្រហុកអូទឹកប្រហុកអូផ្លិចទឹកប្រហុកភរិយារបស់ខ្ញុំគាត់ប្រាប់ខ្ញុំដែរនេះគាត់ទិញនេះសាច់គោឲ្យពោះគោពោះគោអីចឹងទៅហៅអី100សតតចឹងអីចឹងហ្នឹងមក100សតតហ្នឹងអូខេឃ្លានអីមិនភេទទិញចេកឆៃទេអឺចេះណៃឆៃពីស្ទហងបងប្អូនមិនផ្លិចទេផ្លិចផ្លិចហើយអូយទូតកបងអាប់ដេតទៅដឹងហ៎អត់មានឡាយដែរដាក់ទីនេះទូទៅតកមានអាធំមួយនៅក្រាមហើយនៅតែមកគ្រប់ទៀតចាំដោទេហ៎ដោទេអាប់ដេតហើយដោទេរកកន្លែង space សម្រាប់ទូទៅតកធំកន្លែងនេះ space នេះរៀងទូតែបងប្អូនទូអានេះមកពីយើងទិញផ្ទះឲ្យគេ free ឲ្យគេ free ឲ្យពេលទិញផ្ទះហ្នឹងអត់មានអា chicken អា island នេះទេបងប្អូនអានេះខ្ញុំធ្វើខ្លួនឯងដែរទេខ្ញុំខ្លិចធ្វើចែកអំឡែកពីព្រោះនៅពេលដែលខ្ញុំទិញផ្ទះនេះខ្ញុំទៅរកទិញអា island នេះយកមកដាក់គឺគេថ្លៃបងប្អូនបាទកាលពីជំនាន់ហ្នឹងខ្ទង់ប្រហែល3-4000ឬមួយអីខ្ញុំថាវ៉ាវថ្លៃម្ល៉េះដល់ទៅពេលខ្ញុំធ្វើខ្លួនឯងខ្ញុំចំណាយអស់ដូចថា1000ដុល្លារបន្តិចបន្តួចបងប្អូនថ្លៃជាងគេតាថ្មពីលើនេះទេទូអីយើងទិញយកមកធ្វើចូលគ្នាតើគឺយើងបានទូថ្លៃបាទអញ្ចឹងដូចអត់មានស្អីបង្ហាញបងប្អូនទេនៅលើតុកហ្នឹងគឺមានតែកប៉ិកកប៉ុកចឹងឯងបងប្អូនដល់ម៉ោងហែវមែនតើនេះកូនកូនខ្ញុំគាត់ថាគាត់ហែវហើយដើរស្ទោជ្រុលម៉ោងបងប្អូនណាអីចាស់មែនទេមកពីកន្លែងទឹកបោយូរយូរពេកហើយមើលក្នុងទូតកខំប្រឹងរើខំប្រឹងអីហ្មងដងគេទៅនៅតែណែនណែនទាំងថ្ងៃបងប្អូនណាខ្លាំងចឹងហ៎រើងរៀងសាឡាតិចតិចបន្ថែមបងប្អូនណាចឹងខ្លះដូចតែយាយខ្ញុំហ៎គឺថាពីចូលបងប្អូនអត់ដូចតែគ្នាណាទូតកតមិនបានគ្រប់បងប្អូនទៅមែនណាអត់ជាពីច្រើនបងប្អូនអ្នករស់នៅស្រុកខាងដូចតែគ្នាណាមួយអីពីរអីមិនទូកម្មគ្រប់ផងមានអាដាក់អាទូតក
យើងដាក់ខោមួយហើយអាធំមួយប៉ុណ្្នឹងហើយយើងកាក់ទូអញ្ចេះហើយពីអីអត់ដល់គ្រប់ទៀតណោះបាទបងប្អូនវិញទូតកតាមផ្ទះម្នាក់ម៉ានដែរឥឡូវម្នាក់ម៉ានມັນគ្រប់ពីរគ្រប់អត់ម៉ានក៏មិនគ្រប់ដែរមានច្រើនដាក់តែច្រើនមានច្រើនដាក់ច្រើននឹងឯងបងប្អូនតោះតែញ៉ាំអូខេអញ្ចឹងតិចទៀតដាក់បាយឲ្យកូនកូនញ៉ាំសិននេះបងប្អូនណាខ្លះចូលចិត្តបាយមន់ណោះចូលចិត្តមន់លឿងស្ងោឬក៏ចូលចិត្តនេះហៅ chicken soy sauce ហ្នឹងមន់ខ្វាយអូនណាបាទមន់ខ្វាយបងប្អូនបាទអញ្ចឹងគេទិញពីគេមកទៅគេអត់មានឲ្យបន្លែទេនៅស្រុកអាមេរិកបងប្អូនអញ្ចឹងប្រាក់យាមរបស់ខ្ញុំគាត់ទៅទិញទៅសក់យកមកគាត់ណាធ្វើបន្លែញ៉ាំជាមួយតសក់ខ្លួនឯងដាំមកដោះទេតែហើយច្រាំមិនទីគេសក់នេះសក់អកាំងបងប្អូនចាំឆ្ងាញ់បងប្អូនចាបាទអត់ស្អាតមានទឹកគ្រាប់ឬមួយអីទេកូនចៃខ្ញុំឃើញតែបើកមន់ព្រៀនទុំក្លិនឆ្ងាញ់ញ៉េះមកហើយបាយបងប្អូនអើយបាយឆ្អិនដល់ហើយកូនតោះចេញបងប្អូនអរគ្នាបាទមកពិសាបាយជាមួយក្រុមគ្រួសារខ្ញុំបាទជរម៉ោងឥឡូវម៉ោង 7:09 ហើយ 8:40 នាទីជាងបងប្អូនអញ្ចឹងមកហូបស្រាប់ហើយថ្ងៃនេះគឺថាមានតែសាច់មាន់ទេហើយបងប្អូនចូលចិត្តទឹកជ្រលក់របៀបម៉េចបងប្អូនបាទអញ្ចឹងក្រុមគ្រួសារខ្ញុំគឺចូលចិត្តទឹកជ្រលក់គឺខ្ញីបងប្អូនបាទចិនចើសោះអញ្ចឹងកូនកូនខ្ញុំហ្នឹងគឺគាត់អត់អីទេគាត់ឲ្យតែបានបាយសាច់មាន់ស្រូបទឹកស្អ៊ីវគាត់ឆ្ងាញ់ដែរនេះបងប្អូននៅទឹកជ្រលក់នេះបងប្អូនណាខ្លះចូលចិត្តទឹកជ្រលក់ហ្នឹងអញ្ចឹងគ្រោះជាតិវារៀងប្រៃប្រៃឡែមឡែមអីចឹងហ្នឹងបងប្អូនគឺអត់ស្អាតត្រឡន់ទេយើងញ៉ាំបាយមួយសាច់មាន់ណាបាទអញ្ចឹងគឺមានតែប៉ុណ្្នឹងទេបាទអរគុណដល់បងប្អូនអរគុណដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់បាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណញ៉ាំបាយគុណ